លោកអ្នក Staff GPT មេត្រីតើប្រជាប្រទេសគូដាក់ដំណាក់កាលបន្ថែមប្រជាឈាំងរុស្ស៊ីเตือนតនឹងព្រឹត្តិការណ៍នៅក្រុងប៊ូឆាឬទេ សម្រាប់ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុងនឹងយល់ឃើញយល់ព្រមអឲ្យមានកាតដំណកម្មប្រឆាំងរុស្ស៊ីជាថ្មីនៅក្នុងដំណកម្មថ្មីប្រឆាំងរុស្ស៊ីនេះលោកម៉ាក្រុងបានផ្ដោតសំខាន់ឬប្រេកនឹងជុំថ្មដែលអឺរ៉ុបបានតែងទៅរុស្ស៊ីតាមលោកម៉ាក្រុងដំណកម្មថ្មីប្រឆាំងរុស្ស៊ីនេះអាចធ្វើឡើងនៅក្នុងក្របខ័ណ្ឌអឺរ៉ុបនិងក្របខ័ណ្ឌរបស់ប្រទេសនីមួយៗលោកម៉ាក្រុងបានបញ្ជាក់ជាថ្មីថារូបភាពនៅប៊ូឆាជារូបភាពតក់ស្លុតខ្លាំងណាស់ នឹងដែលគេมันអាចទ្រាំមើលនឹងភ្នែកបានឡើយតាមលោកម៉ាក្រុងរូបភាពនេះបង្ហាញយ៉ាងច្បាស់ក្រឡែតពីអุกរតកម្មសង្គ្រាមហើយជនដៃដល់នឹងត្រូវឱកាត់ទោសព្រោះគេនឹងមិនអាចមានសន្តិភាពដោយគ្មានយុត្តិធម៌បានទេយាងស្ដាប់ប្រសាសន៍ប្រធានាធិបតីបារាំងដែលផ្ដាល់ប័ណ្ណសម្ភារដល់វិទ្យុបារាំងអន្តរជាតិ ខ្ញុំជឿថាយើងទាំងអស់ខកអារម្មណ៍ខ្លាំងហើយយើងបានថ្កោលទោសដោយភាពម៉ឺងម៉ាត់។ទីពីរគឺរបាយការណ៍ពិតជាបង្កផលប៉ះពាល់ធំមើលនឹងផ្នែកណា។ខ្ញុំគិតថាទាំងអស់គ្នាពិតជាមានការតក់ស្លុតខ្លាំងហើយយើងបានថ្កោលទោសយ៉ាងចាស់ដៃ។បន្តមកវាច្បាស់ណាស់ថានៅពេលនេះមានអំរ័យមួយចំនួនដែលបញ្ជាក់ពីអូក្រឹតកម្មទាំងក្រៀមគឺទិហេនរុស្ស៊ីដែលបានចូលទៅប៊ូឆាដូចនេះ យើងបានត្រៀមខ្លួនដើម្បីចូលរួមស៊ើបអង្កេតជាមួយរដ្ឋដំណាក់អ៊ុយក្រែនដែលកំពុងប ਾਕ ការស៊ើបអង្កេតគេត្រូវតែមានទុលាការអន្តរជាតិក្រុមជំនន់ដែលដាល់បានប្រព្រឹត្តអុក្រូតកម្មនេះនឹងត្រូវទទួលការកាត់ទោសខ្ញុំគិតថាមានលំរយមួយចំនួនដែលកំណត់ជាទង្វើរបស់ទីហានរុស្សីវានឹងគ្មានសានិភាពដោយគ្មានយុត្តិធម៌បានទេអ្វីដែលបានកើតមាននៅប៊ូឆាតម្រូវឲ្យមានទណ្ឌកម្មថ្មីនិងវិធានការច្បាស់លាស់ យើងនឹងរៀបចំបណ្ដកម្មនឹងវិធានការថ្មីជាមួយដៃគូអឺរ៉ុបពិសេសជាមួយប្រទេសអាលម៉ង់យើងក៏នឹងຈັດទិវាដំណការបន្តែមជាលក្ខណៈឯកជនដែរចំពោះខ្ញុំខ្ញុំយល់ព្រមឲ្យមានដំណកម្មថ្មីទៀតពិសេសបដោតលើផ្ទាំងសិបវិស័យជួងថ្មនិងវិស័យប្រេងតកតូននឹងរឿងជួងថ្មនិងប្រេងរុស្ស៊ីនេះគេត្រូវធ្វើការឲ្យបានលឿនប៉ុន្មានថ្ងៃខាងមុខត្រូវជាថ្ងៃដែលអឺរ៉ុបត្រូវជជែកគ្នាលើរឿងនេះ នេះជាការចង់បានរបស់ខ្ញុំខ្ញុំយល់ថាគេមិនអាចទុកមិនដោយឲ្យទង្វើនេះកន្លងហួសបានទេគេត្រូវតែដាក់តន្តកម្មលើទង្វើដែលទើបកើតមាននិងអវ័យដែលកំពុងកើតមានពិសេសនៅទីក្រុងមារីយ៉ូប៉ូលគេត្រូវបញ្ជូនសារច្បាស់លាស់ថាគឺសេចក្តីថ្លៃថ្នូររួមរបស់យើងនិងដំឡៃរបស់យើងដែលយើងការពារ Ce sont nos valeurs qu'on devons défendre. ថ្ងៃនេះយើងផ្ដារព័ត៌មានអន្តរជាតិដោយនិយាយអំពីវិបត្តិសង្គ្រាមអ៊ុយក្រែនប្រតិកម្មនៅតែបន្តធ្លាក់មកជាបន្តបន្ទាប់ក្រោយការរកឃើញសាកសពជនស៊ីវិលអ៊ុយក្រែនក្រោយពីកងទ័ពរុស្ស៊ីដកថយចេញពីទីក្រុងប៊ូឆា ក្រុងដាយស្ថិតនៅខាងជើងរដ្ឋធានីគៀវហើយដាយស្ថិតក្រោមការកាន់កាប់របស់กองទัพរុស្ស៊ីចាប់តាំងពីក្រ ாய் ពេលដែលกองទัพរុស្ស៊ីចាប់បានដាំโจលឆ្លៀនពីអ៊ុយក្រែនកាលពីថ្ងៃទី24ខែគຸមភៈរូបភាពពីអ្នកថតរូបរបស់ទីភ្នាក់ងារព័ត៌មាន AFP ដែលបានទៅចូលទៅដល់ទីក្រុងប៊ូឆាដោយផ្ទាល់បង្រាញឲ្យឃើញ អំពីសាកសពនៅក្នុងសមលៀកបំពែកស៊ីវិលដោយក្លះនៅក្នុងរនដៅសាកសពរួមក្លះទៀតត្រូវគេទុកចោលនៅតាមផ្លូវដោយសាកសពក្លះថែមទាំងមានដៃជាប់ចំណងក៏មានយងតាមរដ្ឋអញ្ញាសំទុះយងតាមអញ្ញាធោអ៊ុយក្រែនសាកសពដល់ជុនស៊ីវិលដែលគេរកឃើញនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវមានរហូតដល់ទៅជាង400ហើយថានេះគ្រាន់តែជាចំនួនដែលគេទៅរកឃើញជាបឋមប៉ុណ្ណោះ នៅក្នុងសារជាវីដេអូ Volodymyr Zelensky បានចោទរុស្ស៊ីថាបានប្រព្រឹត្តអุกម្មសង្គ្រាមនិងប្រឡាយពូចសារឲ្យលោកប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថាស្ត្រីស្ត្រីជាម្ដាយរបស់ទីហានរុស្ស៊ីគួរតែមើលឃើញផ្ទាល់ភ្នែកនៅសាកសពជនស៊ីវិលនៅតាមដបន់ជុំវិញរដ្ឋធានី Kyiv ជាងស្ដាប់ប្រសារលោក Zelensky Zagatovanykh rostrilenykh មរណភាពមនុស្ស។ទីឡានៅផ្លូវ100នាក់ត្រូវបានគេសម្លាប់ជនស៊ីវិលត្រូវរងទរណកម្មហើយត្រូវគេសម្លាប់ចោលក្រុមមីនត្រូវគេដាក់ពង្រាយនៅគ្រប់ទិសកន្លែងហើយសូម្បីតែសាកសពខ្លះក៏មានបង្កប់មីនដែរខ្ញុំចង់អស្សត្រ័យគ្រប់រូបជាម្ដាយរបស់តាហានរុស្ស៊ីបានខូចសាកសពជនស៊ីវិលនៅវូឆានៅអេកពីននៅអូស្តូមែល តើពួកគេបានធ្វើអអ្វីខុសបានជាត្រូវគេសម្លាប់បែបហ្នឹងបរិយាម្នាក់ដែលត្រូវបានគេសម្លាប់ពេលកំពុងជិះកង់តាមផ្លូវតើបានធ្វើអអ្វីខុសហេតុអអ្វីបានជាជនស៊ីវិលធម្មតាត្រូវគេធ្វើទរណកម្មរហូតដល់ស្លាប់ហេតុអអ្វីស្ត្រីត្រូវគេច្របាច់កอសម្លាប់ក្រវល់ត្រូវគេទីងផ្តាច់ពីត្រជៀកត្រូវគេរំលោភហើយសម្លាប់នៅចំពោះមុខគុនបែបហ្នឹងហេតុអអ្វីបានជាអ្នកខ្លាច សម្រាប់ទៅហើយសះស្បក៏ត្រូវគេបំពេញបន្ថែមទៀតហេតុអ្វីត្រូវបាក់រដ្ឋក្រោះគ្នពីលោកសះស្បតាងប្រជាជននៅប៊ូឆានេះធ្វើខុសអ្វីហេតុអ្វីបានជារុស្ស៊ីធ្វើដល់ថ្នាក់នឹងទៅលើអ្នកស្រុកប៊ូឆា ពីកងរុស្ស៊ីវិញក្រសួងការបរទេសជារុស្ស៊ីក៏ដោយជាវិមានក្រេមឡាំងបានចេញមុខបដិសេធយ៉ាងដាច់អាហង្ការថាកងទ័ពរុស្ស៊ីមិនបានធ្វើដោយការចាត់ប្រកាសទាំងអស់នេះនោះទេហើយថែមថែមទាំងបានចោតត្រឡប់ទៅវិញថារូបភាពសាកសពជនស៊ីវិលទាំងអស់នេះគឺជាការប្រឌិតឡើងដោយអ៊ុយក្រែនហើយតំណាងរុស្ស៊ីនៅអង្គការសហប្រជាជាតិបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខ កោះប្រជុំបន្ទាន់មួយនៅថ្ងៃច័ន្ទនេះដើម្បីជជែកអំពីរឿងនេះទោះជាយ៉ាងណាប្រមុខដឹកនាំប្រទេសជាច្រើនបាននាំគ្នាថ្កោលទោសរុស្ស៊ីចំពោះអ្វីដែលបានកើតឡើងនៅប៊ូឆាដោយក្លះបានចាត់ទុកទង្វើនេះថាជាអุกម្មសង្គ្រាមក្លះទៀតថាជាអุกម្មប្រឡាយពុះសាសហើយប្រមុខដឹកនាំក្លះក្នុងនោះក៏រួមមានទាំងលោកអកិលលេខាធិការអង្គការសហប្រជាជាតិផងបានเตรียมទីឲ្យមានការសើបអង្កេតអាកិរិយាជាលក្ខណៈ អន្តរជាតិទៅលើអ ுக ្រិតកម្មនៅប៊ូឆា នៅក្នុងពេលនេះយើងនឹងជួបផ្ទាល់ជាមួយមមពិសីដើម្បីនិយាយលម្អិតអំពីលក្ខណៈខុសគ្នារវាងឧក្រិតកម្មសង្គ្រាមនិងឧក្រិតកម្មប្រឡាយពូជសាជំរាបសួរពិសីបាទជំរាបសួរភិរៈពិសីដោយយើងបានដឹងហើយចាប់ពីល្ងាចថ្ងៃអាទិត្យម្សិលមិញអ៊ូអ៊ូអ៊ូក្រានហ្នឹងគឺបានផ្សាយរូបភាពជាច្រើនដែលបង្ហាញពីការសម្លាប់រងាឬប្រជាជនស៊ីវិលអ៊ុយក្រានហ្នឹងនៅក្នុងក្រុងប៊ូឆាលោកប្រធាននីតិប្បញ្ញត្តិអ៊ុយក្រានបានចាត់ទុកអង្ំពើនេះថាជាអង្ំពើប្រឡាយពូជសាដែលកង បូប្រូស៊ីនឹងបានធ្វើជាការចោតប្រកាសមួយដែលមានលក្ខណៈធ្ងន់ធ្ងរខ្លាំងមែនទែនពិសីអាចិបិធម្មបើយើងនិយាយក្នុងនៃច្បាប់តាអ வை ទៅជានីយមន័យនៃបទឧក្រិដ្ឋប្រឡាយពូចសាសទៅពិសីបានបាទភិរៈមិត្ត្រាទី2នៃសន្ធិសញ្ញាស្ដីអំពីឧក្រិតកម្មប្រឡាយពូចសាសចុះនឹងឆ្នាំ1948បានឲ្យនីយមន័យថាឧក្រិតកម្មប្រឡាយពូចសាសគឺជាអំពើទាំង lain ណាដែលធ្វើឡើងដោយចេតនាជាក់ច្បាស់ ក្នុងគូលបំណងកំតិកសំឡាប់ផ្ដាច់ពូចមួយផ្នែកឬក៏ទាំងស្រុងទៅលឺក្រមជុនជាតិពូចអម្បូជាតិសាសនាមួយឬក៏ក្រមមនុស្សដែលកាន់សាសនាណាមួយដូច្នេះធិដ្ឋផ្សំនៃឧបក្រិតកម្មប লাই ពុយសាសនានេះគឺមាន2ជាចម្បងទី1គឺធិដ្ឋផ្សំចិត្តសាសនិងទី2គឺធិដ្ឋផ្សំសំភិរៈ ធៀបផ្សំចិត្តសាស្ត្រគឺសម្ដៅលើចេតនាពុតប្រកបរបស់អ្នកបងករពូលគឺចេតនាគំតិកនិងសម្រាប់បដាច់ពូជទៅលើក្រុមជំនឿជាណាមួយនេះឯងចំណែកធៀបផ្សំទី2ដែលជាធៀបផ្សំសំភារៈគឺសេចក្តីសញ្ញាស្ដីអំពីអ ுக ្រិតកម្មបลายពូជសាបានកំណត់ចំនួន5ធំធំពូលគឺជាអំពើជាក់ស្ដែងទាំងឡាយដែលធ្វើឡើងក្នុងបំណងសម្រាប់បដាច់ពូជធ្វើទុកបុកម្នេញ ទ ਿਰ នកម្មលើរូបរាងកាយការជិះជួនបំបាក់សតិស្មារតីអតសញ្ញាណវត្តធម៌ប្រពៃណីក្នុងការរៀបរៀងការបង្កកំណត់ជាដើមឡែកអ្វីដែលពិបាកនៅក្នុងការបង្ហាញជាងគេភិរៈគឺធៀបផ្សំចិត្តសាសព្រោះថាគេត្រូវតែបង្ហាញថាអ្នកធ្វើអំពើនេះមានចេតនាពិតប្រាកដនៅក្នុងការសម្ลับបដិបុជទៅលើក្រុមជុនជាតិអាណាមួយ ទ ույ យ៉ាននៅក្នុងករណីយើងនេះគឺគេត្រូវតែបញ្ឆាងថាភ្នាក់ងាររុស្ស៊ីមានចេតនាសម្រាប់ដោយអិតរើសមុខទៅលើប្រជាជនអ៊ុយក្រែនក្នុងបំណងបដិបដិពូចជាតិសាសអ៊ុយក្រែនមិនថាទាំងស្រុងឬក៏មួយផ្នែកទេ។តែកត្តិនក្នុងករណីនៅទីក្រុងប៊ូឆានេះសម្រាប់ពេលនេះគឺការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានលើកឡើងត្រឹមតែថាវាអាចមានអំពើឧក្រិតកម្មសង្គ្រាមធ្វើឡើងដោយกองទ័ពរុស្ស៊ី បាទព <và> <ra> <SAR> ិសីតាវិខុសគ្នាដោយម្តេចទៅរវាងឧក្រិដ្ឋកម្មប្រល័យពូជសាសន៍និងឧក្រិដ្ឋកម្មសង្គ្រាមនោះបាទបាទភិរៈឧក្រិដ្ឋកម្មសង្គ្រាមគឺជាអំពើកាប់សម្លាប់ដោយឥតរើសមុខមិនថាទៅលើប្រជាជនស៊ីវិលឬក៏តិហានការធ្វើទ ිර នកម្មធនធ្ងរការធ្វើទុកបុកម្នេញការជម្លៀសបណ្ដេញប្រជាជនពីផ្ទះសម្បែងការបង្ខំឲ្យធ្វើការដោយបង្ខំការកំទេចលួចប្លន់ទ្រព្យសម្បត្តិឯកជននិងសាធារណៈជាដើមឡែក ដែលបង្កឡើងដោយកងទ័ពមួយនៅលើដែនដីមួយទៀតដែលកងទ័ពនោះបានចូលទៅធ្វើសង្គ្រាម អឺនយោបាយនេះគឺត្រូវបានកំណត់ជាលើកទី1នៅឆ្នាំ1945ដោយតុលាការពិសេសណូរ៉ាំប៊ែដែលគីកាត់ទោសមេតបនិងអ្នកទទួលខុសត្រូវនៃរបបអ៊ីតលានអាស៊ីស។អូក្រិតកម្មសង្គ្រាមត្រូវបានចាត់ទុកថាជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើសន្ធិសញ្ញាក្រុងហ្សឺណែវព្រមទាំងលក្ខន្ធិកៈទីក្រុងរ៉ូមត្រង់មាត្រា8ដែលជាអតបតគ្រឹះនៃតុលាការប្រំមទ័នអន្តរជាតិទីក្រុងឡាអេ។ ដូចនេះពាក្យថាឧក្រិតកម្មសង្គ្រាមនេះគឺវាមិនពាក់ព័ន្ធនឹងចេតនាសម្រាប់បដិសព្វពូចទៅលើជាសាសនាមួយដោយឧក្រិតកម្មបល័យពូចសាសន៍នោះទេអភិរិយវិស័យក្រោយការផ្សាយរូបភាពសាកសពមនុស្សដេកស្លាប់រាយប៉ៃតាមដងផ្លូវនិងរំដៅសាកសពរួមផងនៅក្នុងក្រុងប៊ូឆាប្រតិកម្មថ្កោលទុះរុស្ស៊ីនឹងគឺបានធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិ លោកអគ្គលិខិតិកាអង្គការសហប្រជាជាតិឯណោះវិញនឹងក៏បានសម្ដែងការតក់ស្លុតឲ្យជាខ្លាំងហើយលោកបានប្រកាសបើកការស៊ើបអង្កេតជាឯករាជ្យមួយឲ្យតាមទៀតផងតើការស៊ើបអង្កេតឯករាជ្យនេះអាចនឹងធ្វើតាមយន្តការណាដែរពិស័យបាទបាទភិរៈតាមពិតទៅតែកទិននឹងឧបក្រឹតកម្មសង្គ្រាមនេះគឺទូឡាការព្រមធម៌អន្តរជាតិបានប្រកាសបើកការស៊ើបអង្កេតរួចហើយតាំងតើពីកងតោបរុស្ស៊ីបានចាប់ផ្ដើមជួឈ្លានពៀនអ៊ុយក្រែនបានប្រមាណថ្ងៃម្ល៉េះ ពូលគឺតាំងតែពីមិនទាន់មានតំណែងទៀទឹងក្នុងក្រុងបូជានេះទៅទៀតសម្រាប់ពេលនេះយើងមិនទាន់ដឹងច្បាស់ទេថាតើការស៊ើបអង្កេតអន្តរជាតិដែលអង្គការសហប្រជាជាតិចង់សម្ដៅនោះគឺគេអាចធ្វើនៅក្រោមក្បួនរູບភាពយុណាកាបែបណាតើត្រូវធ្វើដាច់ដោយឡែកពីនីតិវិធីតុលាការព្រំដែនអន្តរជាតិដែលបានចាប់ផ្ដើមរួចហើយនោះឬមួយក៏ធ្វើជាមួយគ្នា អឺយ៉ាងណាក៏ដោយចំណោទធំមួយទៀតនៅក្នុងនីតិវិធីតុលាការប្រមុខមន្តរាជជាតិគឺថារុស្ស៊ីបានដកខ្លួនចេញឈប់ទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការនេះហើយតាំងតែពីឆ្នាំ2016ម្ល៉េះរីអាយអ៊ុយក្រែនវិញមិនមែនជាប្រទេសសមាជិកលក្ខន្តិកៈទីក្រុងក្រូមទេតែអ៊ុយក្រែនធ្លាប់បានប្រកាសទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការប្រមុខមន្តរាជជាតិទីក្រុងឡាអេ ដូច្នេះជំហានបន្ទាប់គឺថាចៅក្រមតឡការព្រំមន្តរជាតិត្រូវប្រកាសថាខ្លួនពិតជាមានអំណាចយុត្តាធិការដើម្បីស្វែងរកយុតិធ្ធស្ដីអំពីអ ுக ្រឹតកម្មសង្គ្រាមដែលកងទ័ពរុស្ស៊ីអាចបង្កនៅលើទឹកដីអ៊ុយក្រែនអឺយន្តការមួយទៀតដែលគេអាចធ្វើបានដែរគឺអង្គការសហប្រជាជាតិអាចប្រកាសបង្កើតអង្គជំនុំជម្រះពិសេសមួយតាក់ទិននឹងករណីអ៊ុយក្រែននេះ បើតាមទំលាប់ក៏ឡមកដើម្បីអាចបង្កើតអង្គជំនុំជម្រះពិសេសមួយបានគឺទាល់តែឆ្លងកាត់ការបោះឆ្នោតនៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិតែដោយយើងដឹងហើយរុស្ស៊ីគឺជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខហើយមានសិទ្ធិវីតូថែមទៀតផងក៏ប៉ុន្តែបើក្នុងករណីរុស្ស៊ីបោះឆ្នោតវីតូបដិសេធមិនមិនអោយគេបង្កើតអង្គជំនុំជម្រះពិសេសនេះឬក៏មិនអោយគេបង្កើតគណៈកម្មការស៊ើបអង្កេតអឯករាជមួយ គូបីអាចធ្វើឲ្យពិភពលោកកាន់តែសង្ស័យរុស្ស៊ីកាន់តែខ្លាំងទៅវិញទេ។អើតែកត្តិនឹងករណីនៅប៊ូតឆាសម្រាប់ពេលនេះអង្គការសហវិទ្យាបានលើកឡើងថាវាអាចមានអุกម្មកម្មសង្គ្រាមដូច្នេះការងារចាំបាច់បំផុតនៅពេលនេះគឺត្រូវប្រមូលភស្តុតាងការពីភស្តុតាងទាំងអស់នៅលើទីតាំងផ្ទាល់តែម្ដងការងារនេះគឺចាំបាច់ត្រូវតែពីនិត្យធ្វើកោសលវិច័យលើសាកសពដើម្បីរកមូលហេតុនៃការស្លាប់ ក្នុងករណីដែលក្រមការងារសើបអង្កេតរបស់អង្គការសហបជាជីវិតទៅថ្ងៃមុខទៅសន្និដ្ឋានថាពិតជាមានអង្ភើឧបក្រិតកម្មប লাই ពុះសះពិតមែននោះ នោះមានន័យថាគេមិនខ្វល់ថារុស្ស៊ីទទួលស្គាល់ឬមិនទទួលស្គាល់លក្ខន្តិកៈទីក្រុងរ៉ូមទេអភិរិយព្រោះថាអ ுக ្រិតកម្មបល័យពុះសាសគឺជាអង្គើបំពេញនឹងច្បាប់អន្តរជាតិដ៏ធ្ងន់បំផុតដែលគ្មាននរណាអាចប្រកាយបានទេនេះគឺជាគលការយុទ្ធសាសសម្រាប់ដោយទូឡាការព្រមអន្តរជាតិទីក្រុងឡាអេរុស្ស៊ីកាលពីថ្ងៃទី3ខែមេសាឆ្នាំ2022បានបដិសេធការចោទប្រកាន់របស់អ៊ុយក្រែន ដែលថាខ្លួនបានសម្លាប់ជនស៊ីវិលនៅទីក្រុងប៊ូឆាប្រទេសអ៊ុយក្រែនជាតំបន់ដែលកងកម្លាំងប្រទេសអ៊ុយក្រែនទើបបណ្ដាមបានពីកងតបរបស់ទីក្រុងមូស្គូកាលពីពេលថ្មីថ្មីនេះតាមបដិសន្ននេះក្រុមមានការចោបផ្សាយយ៉ាងព្រងព្រាតពីតង្វើខូខើរបស់កងតបរុស្ស៊ីលុះជនស៊ីវិលរហូតថាថាជាអ ுக តកម្មសង្គ្រាមតែរុស្ស៊ីចាត់ទុកថានេះគឺជាឆាល់ខោនថ្មីមួយទៀតដែលលោកខាំងលេកបានប្រเดតដើម្បីដាក់បន្ទុកមកលើខ្លួនតែប៉ុណ្ណោះរៀបការព័ត៌មាននេះជូនដោយអ៊ុនសុកឡាញ់ រ <mí> ុស្ស៊ីតាមរាយការណ៍រដ្ឋមន្ត្រីក្រសួងការបរទេសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី3ខែមេសាឆ្នាំ2022ថាអំឡុងពេលដែលជម្លោះរបស់ជនស៊ីវិលនៅប៊ូឆាក្បែរទីក្រុងគីវប្រទេសអ៊ុយក្រែនស្ថិតក្រោមការគ្រប់គ្រងរបស់កងកម្លាំងយោធារុស្ស៊ីគឺពុំមានអ្នកស្រុកណាម្នាក់បានរងរបួសនៅក្នុងអង្គភាពហឹងសាណាមួយនោះទេ ចំណែករូបភាពក្នុងវីដេអូនៃសាកសពនៅពីបញ្ពេញផ្លូវនៅទីក្រុងប៊ូឆាជាផលិតកម្មថ្មីមួយទៀតនៅក្នុងរបបទីក្រុងគីវសម្រាប់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិច នៅក្នុងសិក្ខាសាលាការដដែលបានបកស្រាយទិដ្ឋាអង្គភិបយុធារុស្សីបានដកខ្លួនចេញពីប៊ូឆានៅថ្ងៃទី30ខែមីនាឆ្នាំ2022ហើយនៅថ្ងៃបន្ទាប់គឺថ្ងៃទី31ខែមីនាអភិបាលក្រុងប៊ូឆាលោកអេណាតូលី فيد រ៉ុកបានបញ្ជាក់តាមរយៈវីដេអូថាគ្មានយោធារុស្សីមានវត្តមាននៅក្នុងទីក្រុងនេះទៀតទេក៏ប៉ុន្តែក្នុងពេលដំណាលគ្នានេះអភិបាលក្រុងរូបនេះមិនបានបញ្ជាក់ថាមាននៅស្រុកណា អ្នកត្រូវបានគេបាញ់សម្럽ដោយមិនឬមុខនៅតាមដងផ្លូវដែលចងដៃចងជើងនោះទីអ្វីដែលចំណ lãi រូបភាពស្បផ្សាយពីសោកនេដកម្មដែលហើថាជាផុសតាំងនៃអ ுக ្រតកម្មនៅបូជាស្រាប់តែបញ្ហានៅថ្ងៃទី4ក្រោយរុស៊ីដកកងទ័ពចេញនិងនៅពេលដែលមន្ត្រីនៃសេវាសន្តិសុខអ៊ុយក្រែននិងអ្នកដំណាងទូតអ៊ុយក្រែនបានមកដល់ទីក្រុងនេះ ដូច្នេះបណ្ដុំរូបភាពនិងវីដេអូពីបុជាជាការ ريب ចំសម្ដែងមួយទៀតដោយប្រព័ន្ធទីក្រុងគ িউ សម្រាប់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិច ការចាញ់មកបដិសេធរបស់រុស្ស៊ីយ៉ាងដូចនេះបន្ទាប់ពីអភិបាលក្រុងប៊ូឆាបាននិយាយថាប្រជាជន300នាក់ត្រូវបានសម្ ldap ដោយกองទ័ពរុស្ស៊ីអ៊ុយក្រែនថាមានសាកសពជាងហូត57នាក់ត្រូវបានរកឃើញកប់នៅក្នុងរណ្ដៅដុតមួយអ្នកនាំពាក្យប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងប្រាប់ទូរទស្សន៍ BBC ថាព្រឹត្តិការណ៍នេះមើលទៅដូចជាអุกម្មសង្គ្រាម លោកថាយយាងបានរកឃើញភ្នូដ៏ធំមួយយាងបានរកឃើញមនុស្សដែលដៃនឹងជើងរបស់ពួកគេបានជាប់ចំណងហើយជាមួយនឹងស្នាមរន្ធក្របកំភ្លើងបាញ់ចំក្បាលផ្នែកខាងក្រៅរបស់ពួកគេពួកគេច្បាស់ជាជនស៊ីវិលហើយពួកគេត្រូវបានប្រហារជីវិត បណ្ដាប្រទេសលោកខាងលិចឥឡូវនេះកំពុងតែរៀបចំបញ្ចេញទនកម្មបន្ថែមទៀតលើប្រទេសរុស្ស៊ីជាការឆ្លើយតបទៅនឹងការសម្លាប់រង្គាលនេះចក្រភពអង់គ្លេសនិងបារាំងបាននិយាយថាពួកគេក៏នឹងគាំទ្រការស៊ើបអង្កេតរបស់តុលាការអន្តរជាតិផងដែរយ៉ាងណាដើម្បីបញ្ជាក់ពីភាពស្អាតស្អំរបស់ខ្លួនរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍មួយរូបនៅក្នុងចំណោម15ប្រទេសនៅក្នុងក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិកំពុងធ្វើសំណើ team TI បានសម្រាប់សមីប្រជុំបន្ទាន់នៃក្រមប្រឹក្សាសន្តិសុខអង្ការសហប្រជាជាតិនៅថ្ងៃច័ន្ទទី4ខែមេសាឆ្នាំ2022នេះការជជែកវែកញែកពីស្លាកស្នាមសង្គ្រាមនេះបានកើតឡើងក្រោយរុស្ស៊ីបិទបញ្ចប់ប្រតិបត្តិការយុទ្ធានៅតំបន់ជុំវិញទីក្រុងនឹងទី ដែលមានដូចជា IPIN 부차 gostamel និងតំបន់ក្រុងគីលទាំងមូលត្របានអ៊ុយក្រែនចូលមកគ្រប់ក្រុងទាំងស្រុងនេះបើតាមការបញ្ជាក់ពីអនុរដ្ឋមន្ត្រីការពីជាតិអ៊ុយក្រែនលោកស្រីហ្គាណាម៉ាលីយ៉ានៅថ្ងៃទី2ខែមេសាឆ្នាំ2022 ទីក្រុងទាំងបីថឹតនៅភៀកពីជាប់នៅទីក្រុងគីវបានរងនឹងការបំផ្លិចបំផ្លាញយ៉ាងធุนធ្ងរចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022បន្ទាប់ពីដកថយចេញពីដំបងទាំងនេះបើតាមអ៊ុយក្រែនថារុស្ស៊ីកំពុងតែពង្រឹងប្រតិបត្តិការយោធានៅ phía ខាងកើតនិង phía ខាងត្បូងនៃប្រទេសអ៊ុយក្រែនវិញម្ដង លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសំណុំរឿងសង្គ្រាមរុស្ស៊ីអ៊ុយក្រែនបច្ចុប្បន្នទៅនឹងការដាក់ទណ្ឌកម្មរបស់ប្រជាលោកមកកាន់រុស្ស៊ីនៅក្នុងប្រទេសរុស្ស៊ីវិមានក្រមឡាងបានយល់ឃើញនាថ្ងៃអាទិត្យទី3ខែ মে សាថាវាមិនអាចទៅរួចទេដែលទណ្ឌកម្មវិជ្ជាលោកប្រឆាំងរុស្ស៊ីនឹងធ្វើឲ្យរុស្ស៊ីឯកោនៅក្នុងពិភពលោកបច្ចុប្បន្ននេះការយល់ឃើញរបស់វិមានប្រធានាធិបតីរុស្ស៊ីដូចនេះបានធ្វើឡើងខណៈដែលក្រមប្រទេសលោកខាងលិចបានពោតដៃគ្នាដាក់ទណ្ឌកម្មចាស់ដៃលើរុស្ស៊ី នៅក្នុងសង្គ្រាមអួយក្រែនសស្សដាប់សិកដីរិការបស់គួចគុនធីរាប្រតិកម្មរបស់រុស្ស៊ីបានធ្វើឡើងដោយអ្នកនាំពាក្យវិមានក្រំឡាំងលោកឌីមីត្រីបេសកូនៅក្នុងបទសង្ភារមួយឲ្យពោះទួរទុររ៉តរុស្ស៊ីមួយมันអាចមានភាពឯកោណាមួយសម្រាប់រុស្ស៊ីទេជាលក្ខណៈបច្ចេកទេសវាមិនអាចទៅរួយឡ ாய் នៅក្នុងពិភពលោកស្បថ្ងៃនេះជាការថ្លៃរបស់លោកឌីមីត្រីបេសកូ តាមអ្នកនាំពាក្យវិមានក្រឹមឡាំងរុស្ស៊ីនីដនដែលរុស្ស៊ីខ្លួនឯងថ្មជាងអរ럽ទៅទៀតគូបញ្ជាក់ថាតាំងពីរុស្ស៊ីបានលើកតបចូលឈ្លានពានអ៊ុយក្រែនក្នុងថ្ងៃទី24កុម្ភៈមកសហគមន៍អន្តរជាតិពិសេសប្រចាំប្រទេសបានពួតដៃគ្នាដាក់ដំណកម្មជាស៊េរីប្រឆាំងរុស្ស៊ី ដូនឹងប្រភេទរូបវជ្ជបណ្ឌដែលប្រទេសទីញផលិតប៉ារូស៊ីត្រូវទូតតជាមួយរុស្ស៊ីត្រូវបានលោកឌីមីត្រីបេសកូបញ្ជាក់ថាជាប្រាក់រូបនឹងឋានពីពេលអនាគតការទូតជាប្រាក់នេះនឹងត្រូវធ្វើលើក្របផលិតផលរុស្ស៊ីទាំងអស់ទួជាអូស្មန်ធម្មជាតិក្ដី លោក Dimitri Peskov បានបញ្ជាក់ថាស្ថានភាពប្រ чан រុស្ស៊ីបានធ្វើឲ្យប្រទេសជាច្រើនក្នុងលោកបាត់បង់ជំនឿលើប្រដុល្លានិងប្រអឺរ៉ូដោយឡែកអនុទីប្រឹក្សាសន្តិសុខរុស្ស៊ីបានថ្លែងក្នុងថ្ងៃអាទិត្យទី3មេសាថារុស្ស៊ីនឹងនាំចេញនូវគ្រាប់ធញ្ញជាតិនិងផលិតផលចំណីអាហារផ្សេងទៀតទៅកាន់តែក្រមប្រទេសមិត្តពលក្រមប្រទេសដែលបានបានដាក់ស្ថានភាពប្រ чан រុស្ស៊ីក្នុងសង្គ្រាមអ៊ុយក្រែន ដែលយីពីចំនួនជាយះតាហេរវាងប្រធានត្បៃរុស្ស៊ីលោកពូទីននិងស្មតិវិគីអ៊ុយក្រែនលោកហ្សេលេនស្គីត្រូវបានអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីបេសកូវរំលឹកថាលោកពូទីនមិនដែលបដិសេធមិនចង់ជួបលោកហ្សេលេនស្គីដើម្បីស្វែងរកដំណោះស្រាយបញ្ចប់ជម្លោះ ដែលតៃលោកដ IMITRI PESKOV មិនភ្លេចបញ្ជាក់ថាជានិមបងគណៈប្រតិភូរុស្ស៊ីក្នុងអ៊ុយក្រែនដែលកំពុងបន្តការចរចាត្រូវរកឲ្យបាននៅក្រិច្ចព្រមព្រៀងពិតប្រកបមួយឈ្មោះទៅមានទំនាក់ទំនងប្រក្រតីរវាងប្រទេសទាំងពីរ ក្រ ாய் រុស្ស៊ីដកទោប្រវត្តិនីយ៍កាលពីថ្ងៃសៅរ៍នៅថ្ងៃអត្រឹមសិរមិញសហគមន៍អន្តរជាតិនិងប្រទេសមហាណាចក្រចក្រានបានចេញមុខថ្កោលទោអំពើខូខើនិងថារុស្ស៊ីប្រព្រឹត្តអំពើប្រល័យពូជសាសន៍ដែលត្រូវឲ្យទឡាកការប្រ მო ទនអន្តរជាតិកាត់ទោសប្រតិកម្មរបស់សហគមន៍អន្តរជាតិបានថ្កោលមុខជាបន្តបន្ទាប់គឺក្រោយពីបានឃើញរូបភាពដ៏ខូខើនិងទុតធភាពដ៏គួរឲ្យអាណោធមនៅតំបន់ដែលរុស្ស៊ីដកជំនះគំតចាញ់ហេកូដាំលំអិត វ៉ូឡូឌីមបូជាគឺជាក្រុងមួយនៅទិពនឹងរ៉ាត់ធេនីគីវដែលទ័ពរុស្ស៊ីបានដកថយចេញហើយក៏នៅជិតនឹងក្រុងមួយចំនួនផ្សេងទៀតដែលនៅប៉ៃខាងជើងអ៊ុយក្រែនទីនេះហើយគឺតាមរយៈរូបថតរបស់អ្នកកាសែតគេឃើញថាមានមនុស្សជាច្រើនដេកស្លាប់រាយប៉ៃនៅតាមដងផ្លូវជុំពូអ៊ុយក្រែនជាភាកីចំនួនប្រធានទេពបតីវ៉ូឡូឌីមហ្សេឡេនស្គីបានចោទប្រកាន់ពេញពេញមាត់ ថារុស្ស៊ីបានប្រព្រឹត្តអំពើអូក្រិតកម្មប្រឡាយពូចសាស់មកលើប្រជាពលរដ្ឋរបស់ខ្លួនថ្លែងប្រាប់ទូរទស្សន៍ American CBS ប្រមុខរដ្ឋអ៊ុយក្រែន Zelensky ថាប្រជាជននៅក្នុងប្រទេសរបស់គាត់មានសេចក្តីចម្រោះជាតិសាសដល់ទៅជាង100សេចក្តីដូច្នេះការសម្លាប់របស់តបរុស្ស៊ីគឺជាការកំទេចស្ទើរតែគ្រប់ជាតិសាសនៅលើពិភពលោកនេះគឺជាអូក្រិតកម្មប្រឡាយពូចសាស់ ចម្ពោះអង់គ្លេសគតិកម្មប្រពុតដោយយោធារុស្ស៊ីនេះគឺរដ្ឋមន្ត្រីការបរទេសអង់គ្លេសបានទៀមទីឲ្យទឡាកាប្រុមត្តន្តអន្តរជាតិបើកការស៊ើបអង្កេតចំពោះបົດល្មើសឧក្រិដ្ឋកម្មសង្គ្រាមស្រដៀងគ្នានេះដែររដ្ឋមន្ត្រីការបរទេសអាមេរិកអានតូនីប្លីនគិននៅក្នុងទូតតូអាមេរិកាំង CNC បានហៅអំពើរបស់ទ័ពរុស្ស៊ីនៅអ៊ុយក្រែនថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិ នឹងអាចថាជាអក្រិតកម្មប្រឡាយពូចសាស់ផងចំណាយប្រមុខការទូតបារាំងលោក Jean Yvel De Regan ថាបារាំងនៅក្នុងវិញជាប្រធានសភាអឺរ៉ុបនឹងធ្វើការជាមួយដៃគូប្រទេសជាមិត្តរបស់អឺរ៉ុបសហការជាមួយប្រទេសសេដ្ឋកិច្ចជឿនលឿនតាម7សហការជាមួយអាញាធោអ៊ុយក្រែននិងតុលាការអន្តរជាតិជាពិសេសតុលាការព្រំមទ័នអន្តរជាតិដើម្បីកុំឲ្យមាននីតិរណភៀបហើយជួនល្មើសត្រូវកាត់ទោសនឹងផ្ដន្ទាទោស បន្ទាមទៅលើរដ្ឋមន្ត្រីរបស់ខ្លួនប្រធានធិបតីបារាំងអេម៉ាណូអែលម៉ាក្រុងដែលបានឃើញរូបភាពដ៏តក់ស្លុតគឺថាมันអាចទៅទៅបាននឹងថែមទាំងបញ្ជាក់ថារដ្ឋអំណាចរុស្ស៊ីត្រូវតែទៅទៅខុសត្រូវចំពោះបົດល្មើសអូក្រឹតកម្មដែលខ្លួនបានប្រព្រឹត្តស្របគ្នានេះដែរប្រធានក្រុមប្រឹក្សាសភាបអឺរ៉ុបលោកシャルミシェルបរិហារពីភាពខុសខើរបស់រុស្ស៊ីដោយបានសរសេរនៅលើ Twitter របស់គាត់ ថាលោករុនធុតតក់ស្លុតចំពោះភាពខុសខើដែលទីហ៊ានរុស៊ីបានបង្កឡើងនឹងថាសហភាពរដ្ឋនឹងដៃគូអង្គការសង្គមស៊ីវិលផ្សេងទៀតនឹងប្រមូលផ្ដុំដាក់ប្តឹងរុស៊ីទៅតុលាការអន្តរជាតិរីឯអាកិលេខាធិការអង្គការសម្ព័ន្ធមិត្តអ៊ូតុងបានវាតម្លៃថាតុងវើខុសខើនេះមិនដែលកើតមានឡើងនៅអឺរ៉ុបនេះប៉ុន្មានទសវត្សចុងក្រោយតាមមន្ត្រីជាន់ខ្ពស់អ៊ូតុងរូបនេះ យូធីរូស៊ <tr�> <tr�> <tug <tug ីបានយកប្រជាពលរដ្ឋស៊ីវិលជាផ្ទាំងសិបគឺជារឿងមិនអាចទទួលយកបានសោះឡើយហើយសង្គ្រាមដ៏ប្រិយផ្សាយនេះត្រូវតែបញ្ចប់ច umn ៃអធិការបដីអាឡម៉ងលោកអូឡាសុលថាយើងត្រូវតែរកពន្ធលើយុតិធ្ធជំពូអក្រិតកម្មបង្កដោយយូធីរូស៊ីយើងសូមងាកទៅតាមដានអំពីជំនூគកម្ពុលរវាងចិននិងសហភាពអឺរ៉ុប ដែលកម្ពុជាប្រព្រឹត្តធ្វើទៅតាមប្រព័ន្ធវីដេអូនៅថ្ងៃនេះតែម្ដងមកពិស័យនឹងចូលខ្លួនមកលំអិតទៅនឹងជំនூបកម្ពុជានេះជំន ्रिय បសុពិស័យបាទជំន ्रिय បទួរភិរិយពិស័យសំណុំរឿងសង្គ្រាមអួយក្រែនបានคลายជាការវោធនៃការជជែកគ្នានៅក្នុងជំនூបកម្ពុជាចិនអឺរ៉ុបអត្តពុតមែនទេបាទបាទជាការពិនះភិរិយសំណុំរឿងសង្គ្រាមអួយក្រែនស្ថិតនៅពេញសតិអារម្មណ៍របស់ថ្នាក់ដឹកនាំអឺរ៉ុប លោក3អឺសូឡាវ៉ុនឌឺឡេយិនប្រធានគណៈកម្មការអឺរ៉ុបនឹងថ្លែងសន្ទរកថាតាមនាមឲ្យសហភាពអឺរ៉ុបតែម្ដងនៅក្នុងជំនួបកម្ពុនេះមុននឹងលោកលីកឺឆាងរដ្ឋមន្ត្រីចិនថ្លែងការឲ្យបន្តមកទៀតគឺដល់វិនលោកស៊ីជីងពីងអឺលោកឃ្លេម៉ងប៊ូរដ្ឋលេខាធិការបារាំងទទួលបន្ទុកកិច្ចការអឺរ៉ុបបានបញ្ជាក់ថា សំណុំរឿងអ៊ុយ hmm. ក្រ so ok ែនមិនមែនជាកម្មវត្ថុនៃការជជែកគ្នាដែលគេបានកំណត់តាំងតែពីមុនមកទេក៏ប៉ុន្តែប្រធានបទនេះបានក្លាយជាប្រធានបទចាំបាច់ដែលត្រូវតែគេយកមកនិយាយគ្នានៅក្នុងពេលនេះយោងតាមមន្ត្រីបរងរូបនេះ គឺអឺរ៉ុបនឹងយកឱកាសជំនួបកម្ពុជានេះប្រាប់ទៅចិនបញ្ចុះបញ្ចូលចិនថាត្រូវតែប្រើប្រាស់អធិពលរបស់ខ្លួនដែលមានទាំងប្រមាណដើម្បីដាក់សម្ពាធទៅលើរុស្ស៊ីដល់ឯកមន្ត្រីអឺរ៉ុបម្នាក់ទៀតបានលើកឡើងថាអឺរ៉ុបពិតជាចង់ដឹងណាស់ថាតើចัះស្ដែងភាកគីចិន ព្រុជាប្រើអធិបុលខ្លួនដើម្បីដាក់សម្ពាធលើរុស្ស៊ីឲ្យរុស្ស៊ីឈប់ធ្វើសង្គ្រាមនិងបាកច្រកភ្លើមនុស្សធម៌ជួយសង្គ្រោះជីវិតប្រជាជនអ៊ុយក្រែនឬមួយក៏ចិនបែជាជួយរុស្ស៊ីតុបតនកម្មសេដ្ឋកិច្ចតាមរយៈការជួយទិញប្រេងរបស់រុស្ស៊ីកាន់តែច្រើនព្រមទាំងជួយឲ្យលុយរុស្ស៊ីខ្ចីថែមទៀត គឺចំណុចទាំងនេះហើយដែលសហគមន៍អឺរ៉ុបចងយល់ពីចេតនាពុតប្រកបរបស់ភិកីចិនដល់ថ្ងៃនេះពតអ្នកកសែតបានសួរទៅលោកវ៉ាងវេនពីអ្នកនាំពាក្យក្រសួងកាបរទេសចិនស្ដីអំពីជំនួសកម្ពូលជាមួយអឺរ៉ុបនៅថ្ងៃនេះមន្ត្រីចិនរូបនេះបានឆ្លើយដោយបញ្ជាក់មិននិយាយពីចំណុចសំរុំរឿងអ៊ុយក្រែនទីដោយយើងដឹងហើយភិរៈ ចិនមិនបានប្រកាសក탈ទូរុស៊ីទេហើយចិនក៏បានអះអាងថាខ្លួនចង់នៅឆ្ងាយមិនចង់ចូលរួមនៅក្នុងទនកម្មរបស់លោកខាងលិចដែលដាក់ទៅលូរុស៊ីឡើយក្នុងន័យនេះគឺថាចិនអះអាងថាខ្លួននៅកណ្ដាលតែទន្ទឹមគ្នានេះមានសញ្ញាមួយចំនួនដែលធ្វើឲ្យក្រមប្រទេសលោកខាងលិចសង្ស័យថាចិនអាចជួយរុស៊ីរួចទៅហើយដូច្នេះតាអឺរ៉ុបអាចមានយុទ្ធសាសអវ័យដើម្បីអាចបញ្ចុះបញ្ជូលចិនបាននៅក្នុងសំណុំរឿងនេះបាទ បាតភិរិយយោងតាមប្រសាទលោក Grezo Steck អ្នកជំនាញនៅវិទ្យាស្ថានអាឡឺម៉ង់មេរិកគឺថាអឺរ៉ុបអាចនឹងយកឱកាសជម្រុបកម្ពុជាដើម្បីបញ្ជាក់ប្រាប់ទៅថ្នាក់ដឹកនាំចិនដែលតែងតែគិតគូពីផលប្រយោជន៍យុទ្ធសាស្ត្រជាធំនោះថាត្រូវតែប្រយ័ត្នព្រោះថាបើចិនសម្រាប់ចិត្តខុសនាពេលនេះគឺចិននឹងខាតបង់ប្រយោជន៍អឺរ៉ុបអាចនឹងយកទំងន់ជញ្ជឹងពាណិជ្ជកម្មរបស់ខ្លួនមកសង្កត់ចិនឲ្យពិចារណាគិតគូរ 15%នៃការនាំចេញសេរ៉ូរបស់ចិនគឺសំដៅមកកាន់ប្រទេសសហភាពអឺរ៉ុបដូច្នេះបើមានទនកម្មពីអឺរ៉ុបគឺចិនអាចខាតបង់តែទន្ទឹមគ្នានេះពីរយៈចិនក៏មានទំនឹងលើសេដ្ឋកិច្ចរបស់អឺរ៉ុបដែរអឺរ៉ុបនាំចេញទំនិញខ្លួនប្រមាណ10%ទៅកាន់ទីផ្សារចិន ទុំហ ோம் នៃការនាំចេញនេះគឺវាប្រែប្រួលទៅតាមប្រទេសអឺរ៉ុបជាស្ដេចអាល្លឺម៉ង់នាំចេញទំនិញឧស្សាហកម្មច្រើនជាងគេទៅកាន់ប្រទេសចិនដូច្នេះសួរថាតើអាល្លឺម៉ង់សុខចិត្តខានបងដៃឬទេកាលពីចុងឆ្នាំ2020ដែលមានការប្រឹងប្រែងពីរដ្ឋាភិបាលអាល្លឺម៉ង់ អឺរ៉ុបនឹងចិនបានជជែកប្រមព្រៀងវិនិយោគដ៏ធំមួយតែក្រៅមកការផ្ដោតសេចក្តីបាននៅក្នុងក្របខ័ណ្ឌអឺរ៉ុបបានជាប់គាំងដោយសារតែអឺរ៉ុបបានដាក់ទណ្ឌកម្មលើចិនតាក់ទិននឹងបញ្ហាសិទ្ធិមនុស្សនៅតំបន់សិង្ហាងចំណែកភាគីចិនវិញបានថែមទាំងសងសឹកមកវិញតាមរយៈការហាមឃាត់សមាជិកសហភាពអឺរ៉ុបសហភាពអឺរ៉ុបនិងអ្នកស្រាវជ្រាវអឺរ៉ុបខ្លះមិនឲ្យ join ដីចិនទៀតផងក្រៅមកមានបញ្ហារវាងចិននឹងលីទុយអានីតាក់ទិនទៅនឹងសំណុំរឿងតៃវ៉ាន់ទៀត យោងតាមការវិភាគរបស់លោកស្រី Valerie Nikkei អ្នកជំនាញនៅវិទ្យាស្ថានដើម្បីការស្រាវជ្រាវយុទ្ធសាស្ត្រគឺថាពេលនេះចិនអាចឆក់ឱកាសទ ೀಯ ថ្លៃខ្លួនចិនអាចប្រាប់ទៅអឺរ៉ុបថាបើអឺរ៉ុបចង់ឲ្យចិននៅអភិជាក្រិតមិនជួយរុស្ស៊ីគឺទាល់តែអឺរ៉ុបធ្វើសម្បត្តិញ្ញាបញ្ញេបញ្ញាំផ្ដោសជាបានដល់កិច្ចព្រមព្រៀងវិនិយោគជាមួយចិនដូច្នេះយើងឃើញថាមេដឹកម្នាក់មានសលឹកបៀរៀងរៀងខ្លួនដើម្បីសម្រត់គ្នាទៅវិញទៅមកភេរី ដោយឡែកបើយើងក្រឡេកមើលទៅឲ្យបានឆ្ងាយយើងឃើញថាសម្ព័ន្ធភាពយុទ្ធសាសរវាងចិននិងរុស្ស៊ីនេះគឺអាចកាន់តែរីកធំព្រោះថាចង់មិនចង់យុទ្ធសាសប្រឆាំងចិនរបាអមេរិកនិងតម្រូវចិនត្រូវតែរកដៃគូប្រគាកស្មាម្នាក់ទៀតដើម្បីរួមកម្លាំងគ្នាទប់ទល់ជាមួយអាមេរិកអាមិនថាជើងពិសេសទេ ប <Net -hertz> ាទមិនខុសទីភិរៈថ្មីថ្មីនេះយើងបានឃើញនឹងបានស្ដាប់លឺហើយនៅការប្រកាសក្តែងក្តែងរបស់រដ្ឋមន្ត្រីកាបូរទីចិននិងរដ្ឋមន្ត្រីកាបូរទីរុស្ស៊ីថាមិត្តភាពសម្ព័ន្ធភាពយុទ្ធសាសរវាងចិននិងរុស្ស៊ីគឺរឹងមាំគ្មានទីបំផុតទេ ប្រមុខការទូតនៃមហាអំណាចទាំងពីរនេះបានប្រកាសជំហរថានឹងធ្វើការរួមគ្នាដើម្បីប្រយុទ្ធនឹងគោលជំហរវៀតទីប្រឆាំងអធិពលពីភពលោកពីសំណាក់ភាគីទីមួយគឺមានន័យថាចិននិងរុស្ស៊ីគឺគេនឹងរួមគ្នាប្រឆាំងជាមួយនឹងអាមេរិកមិនឲ្យអាមេរិកធ្វើជាមេដឹកនាំពិភពលោកតែម្នាក់ឯងតទៅទៀតនោះទេពលអំណាចអធិពលលែងស្ថិតនៅក្នុងដៃរបស់អាមេរិកតែម្នាក់ឯងទៀតហើយ លោកស្រី Valerie Beckman អតីតឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅប្រទេសរុស្ស៊ីនៅនៅប្រទេសចិនបានលោកឡើងថាបើទូបីជីអឺរ៉ុបចង់បំបីចិនទៅរុស្ស៊ីនៅក្នុងពេលនេះហើយអាចធ្វើវាបានមែនក៏វាបានតែមួយគ្រាដែរព្រោះថាទីបំផុតចិននិងរុស្ស៊ីនឹងងាកជល់គ្នាវិញសម្រាប់លោកស្រីក្រោយវិបត្តិសង្គ្រាមមួយក្រែមចាប់សពគ្រុប អាមេរិកនឹងងាកមកបន្តប្រើគោលនយោបាយប្រឆាំងនឹងចិនដាក់សម្ពាធទៅលើចិនហើយប ቃ ការនេះនឹងរុញចិនឲ្យខិតទៅខាងរុស្ស៊ីដោយមិនអាចជាបានទេ។